លោកស្រីវេជ្ជបណ្ឌិតមានប្រសាសន៍បើសិនមូលហេតុដែលស្ត្រីត្រូវចាំបាច់ថែទាំប្រដាប់ភេទហ្នឹងមានច្រើនវាពួកវាអាចបង្កទៅជាក្លិនជាបញ្ហាធ្លាក់សឬក៏រមាស់អីជាដើមចង់ដឹងបន្ថែមទៀតដែរការថែទាំប្រដាប់ភេទរបស់ស្ត្រីហ្នឹងយើងស្ត្រីទូទៅទាំងនាងខ្ញុំទាំងស្ត្រីដទៃទៀតប្រហែលជា ពិបាកនៅក្នុងការស្វែងយល់ពីបញ្ហាអស់នឹងថាតើយើងគួរថែទាំប្រដាប់ភេទរបស់ខ្លួននឹងយ៉ាងយ៉ាងដូចមួយដីខ្លះដែរលោកស្រីបជាពនិទ្ធចា៎ខ្ញុំមុននឹងនិយាយពីការថែទាំខ្ញុំគិតទៅលើទ្វារមាសស្ត្រីជាធម្មតាចា៎ជាធម្មតាទ្វារមាសស្ត្រីមានស្បែកស្បែកទ្វារមាសស្ត្រីមានកម្រិត pH ឬក៏ pH ចន្លោះ3.8ទៅ4.2ចា៎ហើយគាត់មានប៉ាតេរីច្រើន ដែលជាប្រភេទប៉ាតេរីភិកចានគឺជាប៉ាតេរីល្អដែលការពារខ្លួនគាត់ហើយក្នុងនោះសត្រីគាត់មានធ្លាក់សអជាប្រភេទថ្លាឬក៏លក្ខណៈជាសម្បកខាប់ប្រែប្រួលទៅតាមវដ្ដរដូវសត្រីបានន័យថាប្រសិនបើសត្រីគាត់មុននឹងក្រោយពេលមករដូវសគាត់នឹងមានសញ្ញា ខាប់ដូចជាសបាយយើងអញ្ចឹងហើយវាមិនមានក្លិនវាមិនមានពណ៌ចាហើយលក្ខណៈរដូវបានន័យថាជាពេលដែលស្ត្រីគាត់អាចបង្កកំណោតនោះជាថ្ងៃដែលគាត់អាចមានកូនគឺគាត់នឹងមានរំអិលថ្លាថ្លាចេញមកលក្ខណៈដូចជាពងមន់សថ្លាដែលឆៅហ្នឹងគឺយើងតែងតៃហើយគាត់មានលក្ខណៈក្លិនពណ៌ដែរអញ្ចឹងជាសន្ទានធ្លាក់សធម្មតាដែលស្ត្រីគាត់ យ <R> ល់ដឹងបាទថាសរបែបនេះគឺមិនមានក្លិនមិនមានពអញ្ចឹងលក្ខណៈធម្មតាអញ្ចឹងសួរថាតើគាត់ត្រូវថែទាំយ៉ាងម៉េចជាទូទៅអឺយើងអនាម័យខ្លួនប្រានយើងមិនត្រូវមួយទឹកមួយថ្ងៃនៅប្រទេសកណ្ដាលយើងអាចថាពីរដងចាការមួយទឹកសម្អាតអញ្ចឹងការថែទាំលាងសម្អាតក៏យើងអាចធ្វើពីរដងអញ្ចឹងដូចគ្នាដែរចាបាទនេះហ่าយើងលាងសម្អាតលាងសម្អាតគាត់ពូ រឿង <sharp> ស <FR> <untoSean neiDieP> ំអ <sharpy> ាតហ្នឹងបានន័យថាយើងសំអាតពីខាងក្រៅហាមដាក់ខាត់នៅក្នុងការលูกចោលទៅខាងក្នុងដូចជាការលูกមរាមដាក់ចូលទៅខាងក្នុងគឺมันឲ្យលูกចោលទេហັດចៃគឺសំអាតតែពីខាងក្រៅប៉ុន្តែទ្វារមាសស្ត្រីគាត់មានក្លោកកលៀតបានន័យថាពីមុកគាត់ពីមុកទ្វារមាសគឺគាត់មានរនោមចាស់ហើយទ្វារមាសនៅកណ្ដាលហើយទ្វារលិមុតនៅក្រៅហើយក្នុងនោះគាត់មានជាស្ទប់ខ្លែប ដូចជាប្រເວមាត់យ៉ាងយ៉ាងខ្ញុំគាត់ធ្វើការសម្អាតការសម្អាតជាទូទៅយើងធ្វើការលាងសម្អាតពីមុខទៅក្រោយចាពីមុខទៅក្រោយបានន័យថាมันឲ្យមេរោគដែលឆ្លងតាមទ្វារលិមុកនឹង lavar មកខាងលើអញ្ចឹងការសម្អាតពីមុខទៅក្រោយដែលយើងត្រូវធ្វើឲ្យសម្អាតកロッឃ្លៀរឲ្យស្អាតហើយអាចប្រើប្រាស់ទឹកអនាម័យសម្រាប់ស្ត្រីពិពោះជាទូទៅខ្ញុំបានបង្ហាញប្រាប់គឺ pH នៅទវាមីស្ត្រីគឺខុសពីសារស្បែកចាមានតកម្រិត3.8ទៅ4.2អញ្ចឹងគាត់ត្រូវប្រើប្រាស់ pH នៅកម្រិតទឹកអនាម័យដែលសមស្របឬក៏ជាទូទៅគេមិនអាចយកសាប៊ូធម្មតាកក់សក់ឬក៏សាប៊ូដុសខ្លួនយកមកប្រើចំពោះទវាមីហ្នឹងអញ្ចឹងគេណាស់ប្រាស់ដោយទឹកអនាម័យសម្អាតហើយជ្រើសរើសទឹកអនាម័យណាដែលមានកម្រិត pH ហ្នឹងសមស្របទៅនឹងទវាមីយកមកសម្អាតមួយថ្ងៃពីរដង ក <mí> ្នុងការសម្អាតឲ្យក្លុកឃ្លៀតឲ្យសពនៅខាងក្រៅមិនឲ្យលោកចូលក្នុងទេហើយពេលដែលគាត់សម្អាតលាងនិងសម្អាតឲ្យគាត់ប៉ដិតឲ្យស្ងួតហើយមិនយកកដាស់ដែលមានជាតិក្អូបឬអីមកមកជូតសម្អាតអីទេហើយមិនត្រូវការលាបម្សៅឬកបាញ់ទឹកអោបអីទេគ្រាន់តែសម្អាតបែបនេះទៅគេក៏គេហៅថាស្អាតដែរចាមានន័យថាយើងយកពេលដែលនេះ ពេលដែលសម្អាតជូតសម្អាតហ្នឹងគឺកន្សែងពុះកោអីចឹងមកជូតបដិទ្ធធ្វើឲ្យស្ងួតចាអាចប្រើកន្សែងស្អាតទូចដើម្បីជួយឲ្យស្ងួតឬក៏꽌ប្រើប្រាប្រភេទកដាស់ដែលពណ៌សហើយអត់មានក្លិនអត់មានពណ៌យកមកបដិទ្ធឲ្យស្ងួតពួកកណែគាត់មិនជូតសម្អាតឲ្យស្ងួតទេសំឡើមនៅស្បែកនេះមានមុងកឲ្យមានបញ្ហាទៅជាកាត់ចឹងឬក៏រោគផ្សេងផ្សេងចាអរគុណអឺអញ្ចឹង តើតងតទៅនឹងទឹកអនាម័យនេះគឺយិសង្កត់ធ្ងន់ថាយើងគិតទៅដល់ pH ចន្លោះពី3.8ទៅ4.2ឬ4.5គេចានប្រារប្រាសក្នុងកម្រិតបែបនេះហើយនៅលើទឹកអនាម័យគេដាក់ every day ឬក៏ប្រារប្រាសជាប្រចាំអញ្ចឹងស្ត្រីក៏អាចប្រើបានចាប៉ុន្តែបើសិនជាអឺស្ត្រីគួតែដឹងថាធ្វើម៉េចតើធ្វីមីរបស់គាត់នឹងតម្រូវទៅទឹកអនាម័យចន្លោះពីពីណាទៅណាដែរធ្វើម៉េចដឹងចាប៉េះតែគាត់ទៅ ត <tong> ែនៅភាសាជាទូទៅទឹកអនាម័យច្រើននៅលក់នៅផ្សារទំនើបចாបើផ្សារទំនើបມັນមានអ្នកណែនាំក៏ត្រូវមើល pH នៅលើទឹកអនាម័យនឹងតែបើសិនជាគាត់ទៅទិញនៅ pharmacy គេនឹងមានអ្នកណែនាំប្រហែលថានេះអាចប្រើជាប្រចាំរាល់ថ្ងៃបានបើប្រភេទនេះដែលมันអាចប្រើបានតែគិតទៅលើកម្រិត pH ហើយនឹងអសតដែលទេសសេះនៅលើនៅលើដបទឹកអនាម័យនោះ ចាចាពេលដែលយើងប្រើប្រាស់តើយើងត្រូវចាក់លៀងរបៀបម៉េចដែរលោកស្រីវិចិត្រចាចេះទៅទៅការប្រើប្រាស់ទឹកអនាម័យសឹងតែដូចគ្នានៅលើទឹកអនាម័យគាត់មានសភាពខាប់ដូចជាសាប៊ូអញ្ចឹងអញ្ចឹងយើងបន្តមួយទៅពីរដំណក់នៅលើដៃយើងហើយយើងយកមក ដុសសម្អាតជាមួយទឹកបន្តិនៅលើទ្វាមាសហ្នឹងហើយដុសដុសសម្អាតទៅវានឹងចេញពុះរបៀបជាសាប៊ូអញ្ចឹងហើយបន្ទាប់ពីយើងសម្អាតហើយសម្អាត1ទៅ2នាទីហើយយើងសម្អាតដោយទឹកស្អាតទៅគឺស្អាតហើយចាអរគុណច្រើនលោកស្រីវិជាមន្តចា